ខ្ញុំគឺនិស្ស័យបាយស្លុយចូលចិត្តស្ដាប់បទស្លុយស្លុយតែចូលចិត្តធ្វើមុខសែតប៉ុន្តែខ្ញុំស្លុយមែនចង់និយាយចឹងវាសល្អនៅក្នុងសាលានឹងហើយចំណែកយើងជើងកានៅក្នុងសាលានឹងចាំមើលអាណាខ្លាំងជាងយើងចូលលំហាត់នឹងឲ្យវាធ្វើចាំមើលវាប្រកែកអត់ល្បីថាឯងសោះប្រកែកនៅក្នុងសាលាត្រត់ធ្វើហុងវើរបស់យើងផងវើយប៉ុន្តែហុងវើរហ្នឹងគ្រាន់តែធ្វើផ្សេងគ្នាតើខ្ញុំឲ្យធ្វើឯងត្រូវតែធ្វើមិនចង់ស៊ីទឹកសរោទៀតមែនហាហើយក្នុងលំហាត់ដែលខ្ញុំមកឯងធ្វើហ្នឹងឯងធ្វើឲ្យគេខ្លះសេបត់ខ្ញុំរៀងបាច់ស្លួយអញហើយសេបត់ឯងគេហ្នឹងអូខេខ្ញុំនិយាយបាច់ស្លួយតែមិនបានចង់ដូចបងចាញ់យើងខើខ្ញុំនៅម្នាក់ឯងហ្នឹងដោយសារតែខ្ញុំកិច្ចសាលាច្រើនពេកអញ្ចឹងតើខ្ញុំអត់មានគ្នាដើរជាមួយគ្នាកុំឲ្យមើលវាទៅសបកក្រៅពេកឥឡូវខាងក្នុងវាឆ្លុយជាងយើងទៀតទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្ម We តែនៅ TGN ល្បីខាងគុណភាពមែនទេស្ដេចមេអបមុខស្រ័យជប៉ុន TGN ជួយបើកជាតិពុលចេញពីស្បែកមុខបន្តឹងស្បែកមុខឲ្យថ្មីជាងវ័យជួយឲ្យលាបឡេឆាប់ចូលឬតែមានគុណភាពទ្វេដងជួយផ្ដល់អុកស៊ីសែនដល់ស្បែកមុខធ្វើឲ្យមុខរលោងជួយផ្ចិតរុនរោមនិងត្រជាក់ដល់ស្បែកមុខជួយជំរុញមុខដែលខូចដោយសារមុនស្នាមដំបៅឆាប់ជាស្អាតដូចដើមវិញរាល់ផលិតផល TGN ប្រាំមិនត្រូវមិនស្អាតធានាសងលុយវិញគ្រប់ចំនួនអេម្នាក់នឹងមែនលឺគេល្បីថាសបកានៅក្នុងសាលានឹងហ្នឹងឯងវាសោះល្អនៅក្នុងសាលានឹងហើយចំណែកយើងជើងកានៅក្នុងសាលានឹងចាំមើលអាណាខ្លាំងជាងលំហាត់នឹងហែងចេះអត់អត់យើងក៏មិនចេះដែរសំខាន់យើងចូលលំហាត់នឹងឲ្យវាធ្វើចាំមើលវាប្រកែកអត់តាអេល្បីថាឯងសោះប្រកែនៅក្នុងសាលាត្រត់ហ្នឹងឯងថ្ងៃនេះខ្ញុំមានការងារឯងធ្វើថ្មីគេណែធ្វើហុងវើរបស់យើងផងវើយប៉ុន្តែហុងវើរហ្នឹងគ្រាន់តែធ្វើផ្សេងគ្នាតើខ្ញុំឲ្យធ្វើមិនចេះម៉េខ្ញុំឲ្យធ្វើឯងត្រូវតែធ្វើមិនចង់ស៊ីទឹកសរោទៀតមែនហាបើអត់ចង់ឈឺសាច់ទេធ្វើខ្ញុំឲ្យធ្វើចេះម៉េះកន្លះម៉ោងក្រោយខ្ញុំមកយោលឺអត់សុបកាឯងមកបាយហៃលមងអស់កូនណាដែលធ្វើលំហាត់ឲ្យតែឯងអត់ឆែកមើលសិនណាចាំមិនឆែកធ្វើអីឃើញឯងសប្បកាយអ្ហ៎តែប៉ុណ្្នឹងខ្ញុំបានបរិយបន្ទូកឯងចាំមិនធ្វើហត់ទៅអីដល់តលេងណាណោះត្រូវអស់កូនណាថ្ងៃក្រោយចាំធ្វើឲ្យខ្ញុំទៀតឬអត់បាយលេអត់ឆែកមើលសិនហ៎ទឹកធ្លាក់មើលនេះកាត់អីមហាត់ណាធ្វើឲ្យខ្ញុំហ្នឹងខ្ញុំធ្លាក់អត់អីហើយមិនក៏ធ្វើលំហាត់ឲ្យខ្ញុំអញ្ចឹងហើយមិនធ្វើឲ្យល្អអើនេះឯងលេងសើចមួយយើងពេកឯណាហើយមិនបានឯងដឹងថាយើងជាសប្បកាយក្នុងសាលាហេនេះធម្មតាសប្បកាយគេនៅស្ងៀមស្ងៀមមើលអាទូរស័ព្ទអញ្ចឹងឯងហើយមិនមិនធ្វើលំហាត់ឲ្យល្អទៅឥឡូវខ្ញុំធ្លាក់អីនេះយើងមិនបានមើលមិនហ៊ានមកពីណាយើងអុយស្ដាប់បាត់បាច់ស្រយតាលឺគេល្បីថាសបកានៅក្នុងសាលានឹងវាសោះល្អនៅក្នុងសាលានឹងហើយចំណែកយើងជើងកានៅក្នុងសាលានឹងចាំមើលអាណាខ្លាំងជាងយើងចូលលំហាត់នឹងឲ្យវាធ្វើអូខេខ្ញុំជួយស្អីបាច់ស្លុយតែខ្ញុំបានសុំលុយបងចៃណែហើយក្នុងលំហាត់ដែលខ្ញុំមកឯងធ្វើនឹងឯងធ្វើឲ្យគេខ្លះសេបត់ខ្ញុំរៀងបាច់ស្លុយអញហើយសេបត់ឯងគេនឹងអូខេខ្ញុំនិយាយបាច់ស្លុយតែមិនបានចង់ដូចបងចាញ់យើងខើញខ្ញុំនៅម្នាក់ឯងហ្នឹងដោយសារតែខ្ញុំកិច្ចសាលាច្រើនពេកអញ្ចឹងតើខ្ញុំអត់មានគ្នាដើរជាមួយហើយណាមួយខ្ញុំពិបាកចិត្តខ្ញុំសែនអញ្ចឹងតើខ្ញុំមកស្ដាប់បទបាច់ស្លុយម្នាក់ឯងហុយខើញអត់គ្នាកុំឲ្យមើលវាទៅសបកក្រៅពេកឥឡូវខាងក្នុងវាស្លុយជាងយើងទៀតបាននេះហុយច
ោចមែនស្លុយមែនអត់ចូលហេចូលតែថាងបាច់ស្លុយហ្មងហៅខ្ញុំសាតាតាតា